វាសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបរៀនបង្កើត page នៅក្នុងទូរស័ព្ទ Android ម្ដងចង់ជាដំបងបងប្អូនចូលមកក្នុង Facebook យើងនេះសិនមកកម្មវិធីហ្នឹងណាតោះមកបងប្អូនចូល line 33នេះពួកនេះ account របស់យើងធម្មតាអញ្ចឹងណាអញ្ចឹងចូលមក line 33នេះមកតោះមកបងប្អូនអស់មកក្រោមឃើញនេះអាមួយនេះទំព័រនេះអាសខ្មែរគេលោកបងប្អូនណាដៃថ្មីអីមិនតន់ចេះអីចាំខ្ញុំប្រាប់អញ្ចឹងទៅអញ្ចឹងបើសិនជាអត់ឃើញឧទាហរណ៍វាអញ្ចឹងឧទាហរណ៍វាបិទអញ្ចឹងយើងត្រូវការមើលខាងក្រោមវាអត់ឃើញអញ្ចឹងបងប្អូនចុច line នេះគេមើលច្រើនទៀតវាមានកម្មវិធីច្រើនទៀតអញ្ចឹងបងប្អូនចុច line ហ្នឹងមកបន្តមកនេះឃើញនេះអញ្ចឹងកន្លែងផ្សេងអត់អីទេអញ្ចឹងបងប្អូនបង្កើត line ហ្នឹងមកនិងបង្កើត page នៅក្នុងទូរស័ព្ទ Android បើសិនជាបងប្អូនណាដៃថ្មីដែលមិនសូវចេះអក្សរអង់គ្លេសអីអញ្ចឹងអានេះខ្ញុំដាក់ជាអក្សរខ្មែរបងប្អូនម្ដងទៀតអញ្ចឹងណាអញ្ចឹងនេះអញ្ចឹងយើងរកមើលកន្លែងគេបង្កើតនេះកន្លែងនេះអក្សរបង្កើតនេះអាសញ្ញាបូកបើសិនអ្នកខ្លះក៏អត់ចេះអក្សរអីក៏អាចបង្កើតបានដែរអញ្ចឹងចុច line ហ្នឹងមកបាទវាចេញមកអញ្ចឹងអញ្ចឹងកន្លែងនេះបងប្អូនអត់យកអាលើទេអាលើវាដូច profile Facebook ធម្មតាដែរតែយើងយកអាមួយនេះមកប្រើអាជីវកម្មឬបង្កើតឬអង្គភាពទៅទូឧបករណ៍អីរបៀបថាយើងបង្កើតរហលុយយើងចុច line នេះមកតោះមកចាំចុចបន្ទាប់នោះមានន័យថាទៅមុខទៀតអញ្ចឹងវាចេញមកកន្លែងនេះយើងដាក់ឈ្មោះមកយើងដាក់ឈ្មោះអីគេក៏បានហើយគិតថាតាក់ទាញអញ្ចឹងខ្ញុំពេញនិយមខ្ញុំដាក់អក្សរខ្មែរដែរមកមេតាអញ្ចឹងតើឬក៏អារម្មណ៍អីទេដាក់អារម្មណ៍ទៅព្រោះយើងចង់តាមចិត្តយើងទេយើងចង់បង្កើតផេកមិនក៏បានណែខ្ញុំដាក់អញ្ចឹងមកអារម្មណ៍ឈ្មោះផេកអញ្ចឹងណាយើងនិចអញ្ចឹងមកបន្ទាប់មកអាកន្លែងនេះក៏សំខាន់ដែរបងប្អូនយកទាំង3នឹងក៏បានដែរចាំវាគ្រប់ហើយចាំយើងផ្លាស់ប្ដូរដាក់ផ្សេងទៀតក៏បានដែរអញ្ចឹងណាហើយយើងចុច line បង្កើតនេះមកនេះក្រុមនេះឃើញហើយបងប្អូននេះអត់ចេះអក្សរអីមើលក៏ដឹងដែរនេះចុចនឹងបន្ទាប់មកហើយចាំតិចមកវាដាព្រោះវាពង slow វាដារៀងយឺតហ្នឹងបងប្អូនហ្នឹងវាមកដល់កន្លែងនេះអញ្ចឹងកន្លែងនេះក៏សំខាន់ដែរបងប្អូនបើសិនជាបងប្អូនអ្នករស់ស៊ីឬក៏លក់ផលិតផលអីយកកន្លែងនេះទៅបើបង្កើត page ដើម្បីអញ្ចឹងណាបើសិនជាបងប្អូនបង្កើត page ដើម្បីរកលុយយើងយកអាខាងក្រោមនេះបាទបន្ទាប់មកយើងចុចបន្តមកអញ្ចឹងកន្លែងនេះយើងក៏កំទាន់អាល set វាទុកវាអញ្ចឹងសិនចាំឲ្យវាគ្រប់ចាំយើងចង់ថាគ្រប់ថ្ងៃដែលសុខភាពល្អរបស់ page យើងហ្នឹងចាំយើងមកធ្វើយើងមក set កន្លែងហ្នឹងទៀតតាមក្រោយក៏អត់អីដែរបងប្អូនអញ្ចឹងចុចបន្តហ្នឹងមកអញ្ចឹងយើងបានពេកមួយទៀតហើយអញ្ចឹងកន្លែងនេះក៏យើងកំទាន់អាធ្វើអីទាំងអស់យើងចុចបន្តទៀតមកហើយឡើងជើញមិត្តភ័ក្តិអីនេះក៏កំទាន់អាយើងចុចបន្តសិនមកណាកន្លែងនេះរួចអស់ហើយកន្លែងនេះបើសិនជាបងប្អូនអត់ទាន់បើកអញ្ចឹងណាយើងត្រូវបើកអស់មកពីកន្លែងហ្នឹងណាដើម្បីឲ្យគេមើលឃើញ Facebook យើងហ្នឹងហើយបន្តមកយើងចុចរួចរាល់មកបើអង់គ្លេសគេដាក់ done ចុះឥឡូវយើងបានផេកមួយអីហើយកន្លែងនេះគេឲ្យចុចអីយើងបើចុចក៏បានដែរយើងបន្តទៀតមកណាស្វែងរកមាត់ភ័ក្រអីក៏មិនបាច់ទេអញ្ចឹងយើងបានហើយអញ្ចឹងអានេះផេករបស់យើងណាហើយទៅហៅបងប្អូនបើសិនជាអត់ឃើញបងប្អូនចុចអានេះ profile របស់យើងធម្មតាដែលយើងលេងរាល់ដងហ្នឹងណាបងប្អូនអញ្ចឹងអា Facebook យើងធម្មតាហ្នឹងនេះ profile របស់យើងហ្នឹងអញ្ចឹងអានេះរបស់យើងអាស៊ីនអញ្ចឹងបងប្អូនបន្តមកបើយើងចង់មើល page របស់យើងឥឡូវយើងចុចមក line 33នេះណានេះបើសិនជាវា load ចេះបងប្អូនរមើលអត់ឃើញទេត្រូវអត់រមើលអត់ឃើញបងប្អូនអស់មកក្រោមមកនេះចុច line ច្រើនទៀតតារាហ្នឹងមកដើម្បីយើងមើល page របស់យើងអញ្ចឹងយើងចុច line នេះនេះ page របស់យើងអញ្ចឹងបងប្អូនចូល line ហ្នឹងមកបានមកដល់ line page យើងហើយយល់ទេអញ្ចឹងបើបងប្អូនចង់ចូលមើល page អញ្ចឹងចុច line នេះមក line បដូរមិនហ្នឹងបដូរទៅ page អញ្ចឹងអានេះយើងបានហើយនេះ page យើងដំណើរការអញ្ចឹងអានេះបើយើងអត់ចង់អីយើងចុច next មកឬក៏
rum long cái bàn cái follow nó cho tới căn mật phe bài cho cái bàn này tại dương cho tới mật ấy thế chẳng rui vậy anh đi xoay rong mật phe nó chẳng cho chơi ro cái bàn ắt cái bàn này bàn tay vừa lõ cái a ấy chẳng á chẳng dương ở toàn miền này buổi dương thay mày chẳng á nè chẳng là lấy hai với bông bồn hay bông bông bồn nè tâm tại bạn riêng tụi bốn chui cho subscribe rồi có follow ở video nhóm mình đẹp mũi phóng là bởi nhóm mình trong lòng chất vừa video xây thiệt nè bông bồn chẳng là lấy ở hai dương bạn thấy cái chẳng dương cho tâm profile dương thầm đa máu hay lẽ khán bông bồn đăng hay Facebook bởi dương thừa ở trời cô cá cứ cái ai ai dương sna họ lôi ba này chấn video clay cái đó video quen cái đó chấn chụp bị pe này tới pe đây bông bồn bạc ca tục giờ pe mặc hai giờ pe mặc hai này bông bồn bạc ca video tục cho tao hai video bỏ bông bồn xôm cũng đã chùm riêng cũng đã ấy và đẹp và đã ơi khó cô ca bảo vệ số một quá bông bồn chẳng rộng chạm về nắng bóng phổn triệt vô về nắng hiện cắt to vì tội bàn chả tục phò một ngày mùi tập bay khá bóng phổn cục cô cá set up ở hồ lùi bà này bóng phổn á.